ព្រះមហាក្សត្រខ្មែរអធិស្ឋានឲ្យពិធីរុក្ខទិវាស្ថិតក្នុងបេះដូងប្រជាជនកម្ពុជាគ្រប់រូបនិងក្លាយជាប្រពៃណីនៃការរួមសាមគ្គីគ្នាដាំដើមឈើគ្រប់ប្រភេទព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃប្រជាណាចក្រកម្ពុជាទ្រង់បានអធិស្ឋានឲ្យពិធីរុក្ខទិវា9កក្កដាស្ថិតក្នុងបេះដូងរបស់ប្រជាជនកម្ពុជាគ្រប់រូបនិងក្លាយជាប្រពៃណីនៃការរួបរวมសាមគ្គីគ្នាដាំដើមឈើគ្រប់ប្រភេទព្រះករុណាជាអម្ចាស់ជីវិតនំកល់លើត្បូងទ្រង់មានព្រះបន្ទូលបែបនេះក្នុងឱកាសដែលព្រះអង្គយាងជាព្រះរាជាធិបតីដ៏ខ្ពង់ខ្ពស់ប្រពៃពិធីរុក្ខទិវាលើកទី29ដែលរៀបចំឡើងនៅស្ថានីយ៍ផ្សោះផ្សាយនិងស្ដារព្រៃឈើបន្ទាយអង្គរស្ថិតក្នុងភូមិខ្នាឃុំលីបូស្រុកត្រាំកក់ខេត្តតាកែវក្នុងពិធីនេះដែរមានវត្តមានអញ្ជើញចូលរួមរបស់សម្ដេចតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីកម្ពុជានិងជាប្រធានព្រឹទ្ធសភានៃកម្ពុជាសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាសម្ដេចរដ្ឋសភាធិបតីខួនសូដារីប្រធានរដ្ឋសភាសម្ដេចពញាចក្រីហេងសំរិនប្រធានកិត្តិយសនៃក្រុមឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រសម្ដេចវិបុលសេនាភក្តីសាយឈុំឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រសម្ដេចក្រឡាហោមសខេងឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រសម្ដេចវិជ័យសេនាទាបាញ់ឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រសម្ដេចកតិសង្គហបណ្ឌិតម៉ែនសំអនឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រឧបនាយករដ្ឋមន្ត្រីទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីអភិបាលខេត្តឯកអគ្គរដ្ឋទូតឯកអគ្គរដ្ឋទូតនិងអ្នកចូលរួមជាតិនិងអន្តរជាតិជាច្រើនរូបផ្សេងទៀតនៅឱកាសពិធីនេះព្រះអង្គទ្រង់មានហឫទ័យរីករាយឥតឧបមាដោយបានចូលរួមក្នុងពិធីរុក្ខទិវា9កក្កដាដ៏មានអត្ថន័យនៅភូមិខ្នាឃុំលីបូស្រុកត្រាំកក់ខេត្តតាកែវដ៏ស្រស់បំព្រងនេះដែលនេះក៏ជាលើកទី4នៃការប្រពៃពិធីរុក្ខទិវាដែលព្រះករុណាព្រះបរមរតនកោដ្ឋជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនិងព្រះអង្គផ្ទាល់បានមកចូលរួមក្នុងពិធីរុក្ខទិវានៅខេត្តតាកែវដែលជាទឹកដីកំណើតនៃអរិយធម៌ខ្មែរសម័យនគរភ្នំនិងចេនឡាកាលពីព្រះករុណាព្រះមហាវរក្សត្រព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គក៏ធ្លាប់បានសព្វព្រះរាជហឫទ័យយាងជាព្រះរាជាធិបតីដ៏ខ្ពង់ខ្ពស់បំផុតក្នុងពិធីរុក្ខទិវានៅខេត្តតាកែវនេះដែរព្រះមហាក្សត្រខ្មែរទ្រង់បានរំលឹកអំពីប្រវត្តិរុក្ខទិវាដែលប្រូចផ្ដាំដោយព្រះករុណាព្រះមហាវរក្សត្រព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះករុណាជាអម្ចាស់ជីវិតតំកល់លើត្បូងបានឧទ្ទិសឲ្យពិធីរុក្ខទិវានេះស្ថិតក្នុងបេះដូងរបស់ប្រជាជនកម្ពុជាគ្រប់រូបនិងក្លាយជាប្រពៃណីនៃការរួបរวมសាមគ្គីគ្នាដាំដើមឈើគ្រប់ប្រភេទចូលរួមថែរក្សាការពារនិងអភិរក្សធនធានព្រៃឈើនិងសត្វព្រៃដែលជាមរតកជាតិរបស់យើងឲ្យបានគង់វង្សរហូតតទៅជាពិសេសការដាំដើមឈើគឺមានផលប្រយោជន៍ធំធេងណាស់សម្រាប់ប្រទេសជាតិយើងដែលធ្វើឲ្យមានគម្របបៃតងលើធម្មជាតិហើយមានអត្ថប្រយោជន៍សម្រាប់មនុស្សជាតិទាំងអស់គ្នានិងសត្វគ្រប់ប្រភេទនៅលើភពផែនដីយើងនេះព្រះអង្គសូមយកឱកាសនេះថ្លែងអំណរគុណចំពោះប្រទេសជាមិត្តនិងអង្គការជាតិអន្តរជាតិនានាដែលបានចូលរួមគាំទ្រដល់ការងារដាំដើមឈើនិងការថែរក្សាការពារធនធានព្រៃឈើសត្វព្រៃនិងសូមអំពាវនាវឲ្យបន្តសកម្មភាពដ៏ថ្លៃថ្លាទាំងនេះដើម្បីជួយគាំទ្រកិច្ចខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលកម្ពុជានិងដើម្បីជាប្រយោជន៍ដល់ពិភពលោកទាំងមូលព្រះមហាក្សត្រក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះរាជរដ្ឋាភិបាលក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទរដ្ឋបាលព្រៃឈើនិងរដ្ឋបាលខេត្តតាកែវដែលបានយកចិត្តទុកដាក់សហការយ៉ាងល្អប្រសើរជាមួយក្រសួងព្រះបរមរាជវាំងនិងគណៈកម្មាធិការជាតិរៀបចំបុណ្យជាតិនិងអន្តរជាតិក្នុងការរៀបចំពិធីរុក្ខទិវាក្នុងខេត្តតាកែវយើងនេះប្រកបដោយជោគជ័យមជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាល Australian Center for Education